យ៉ាងម៉េចដែរមហាពុនសាយឆ្លោះឯកស្ដាំតកហើយអាយ៉ាបែកហើយ មហាសាយបាទមិនធម្មតាទេមហាសាយឆ្លោះហើយ ជើងឯកតែមហាសាយចូលសែនជ័យជើងឯក2020 ថ្ងៃអូបាទឥឡូវនេះទៅហើយបាទគឺមហាទុនសាយបានដកជាមួយមហិទ្ធិឫទ្ធិកំហែងជ័យបារមីវត្តស្វាយដែរបាទមិនចាញ់ទេតែមិនទាន់ឈ្នះអីទេលោកលោកគុណថៃអើយបាទគឺមិនទាន់ឈ្នះ មកមួយនេះបាទបាទគាត់មិននៅច្រាំងនៅចឹងបងប្អូនទុកយើងចូលទៅក្នុងជាតិតិចមកបាទឥឡូវនេះមហាសាយផ្លោះនេះគាត់មិនបាញ់និយាយទេបាទនៅលើទឹកគាត់នៅច្រាំងទៅចឹងបងប្អូនទុកយើងចូលក្នុងជាតិផ្លោះនេះផ្លោះអរគុណណាស់បាទអរគុណមីឡុងបាញ់យើងឧបត្ថម្ភបងលោកគ្រូមួយខ្ញុំម្នាក់ដុល្លារហើយនឹងក្បូរដែរបាទឥឡូវនេះឈ្នះទៀតហើយបងមហាសាយផ្លោះបាទបាច់បាត់បាទឥឡូវដាច់បាត់ហើយ បាទទទួលបានជាជំនាញបន្តនៅក្នុងជើងទី2បាទអ្នកថ្លៃដែរប្រឹងប្រែងបន្ថែមទៀតទៅថ្ងៃស្អែកខ្ញុំជឿជាក់ថាចំណុចទូទាំងអស់ឯងមិនមានអាវុធឲ្យមានទេបាទដោយសារបងប្អូនអស់នៅបន្តទូរឿងបានន័យថាយើងមកក៏ច្រើនយើង